ិច100រយាំងចង់នៅម្នាក់អើយចង់ទៅកន្លែងឆ្ងាយឆ្ងាយចង់ជួបមនុស្សដែលផ្លែកមុំឲ្យទុំសោកបានរសាយចង់ឲ្យចិត្តសប្បាយជាងនេះចង់ផ្លេចរឿងកន្លងដែលបានកើតឡើងកុំឲ្យគិតច្រើនចឹងស្រេងបំផ្លាញរលក្រុមបញ្ហាអារម្មណ៍ឯកាកាស្រេងមិនចង់ដូចពេលនិងនុំទេអ្នកណាអាចជួយខ្ញុំបានជួយច្រានខ្ញុំទៅឲ្យឆ្ងាយជួយយកទុកសោកខ្វល់ខ្វាយបានទេចង់ឲ្យខួរក្បាលមួយនេះបានតំណែមិនចង់ចំណាយពេលកិនច្រើននុំឡើយបានតែសំពេសម្រាសំអើលែចង់កិនហើយចង់ត្រឡប់ក្រោយរកខ្លួនឯងវិញចង់ត្រឡប់ទៅរកជីវិតក្មេងដែលមានជីវិតសាមញ្ញស្រឡាញ់គ្មានការឈឺចាចង់គិតមក